ទស្សនិកជនជាទីមេត្រីនៅថ្ងៃសុកសប្តាហ៍នេះអង្គការសុខភាពពិភពលោកបានឲ្យដឹងថាកូរ៉េខាងជើងនៅតែអះអាងថាមិនមានករណីឆ្លងជំងឺរាតត្បាតសកលកូវីដ-19សូម្បីតែមួយករណីកត់ត្រឹមដើមខែធ្នូឆ្នាំ2020នេះ អង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានបញ្ជាក់តាមរយៈព័ត៌មានដែលទទួលបានពីកូរ៉េខាងជើងកាលពីថ្ងៃសុក្រសប្តាហ៍នេះថាប្រទេសអាស៊ីបូព៌ាមួយនេះនៅតែគ្មានករណីឆ្លងជំងឺកូវីដ-19សូម្បីតែមួយករណីឡើយក៏ត្រឹមដើមខែធ្នូឆ្នាំ2020ខណៈមនុស្សសរុបជាង9000នាក់រួចទៅហើយត្រូវបានធ្វើតេស្តនេះបើតាមការដកស្រង់ចេញពីទីភ្នាក់ងារព័ត៌មានយន្តហោះនារុស្ស៊ីថ្ងៃសៅរ៍ទី12ខែធ្នូឆ្នាំ2020 ក៏ចាប់តាំងពីករណីឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ-19ទូទាំងខ្លះនៅទូទាំងពិភពលោកកូរ៉េខាងជើងត្រូវបានគេមើលឃើញថាបានចាត់វិធានការយ៉ាងតឹងរ៉ឹងបំផុតក្នុងនោះក៏មានការរាយការណ៍ថាការធ្វើតេស្តចតាលេខនៅកូរ៉េខាងជើងគឺមានរយៈពេលរហូតដល់ទៅ30ថ្ងៃឯណោះខណៈនៅតាមបណ្ដាប្រទេសនានាគឺត្រឹមតែ14ថ្ងៃប៉ុណ្ណោះបើតាមប្រភពព័ត៌មានពីកូរ៉េខាងជើងក៏ត្រឹមថ្ងៃទី3ខែធ្នូប្រទេសនេះបានធ្វើតេស្តរ
ដែលព្រំដែនគុកនិងព្រំដែនទឹកបន្តស្ថិតនៅក្នុងការត្រួតពិនិត្យយ៉ាងតឹងរឹងបំផុតក៏បញ្ជាក់ថាកាលពីចុងសប្តាហ៍មុននេះរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកស្រីកាំងឃ្យុងវ៉ាបានថ្លែងថាវាគឺជារឿងដែលពិបាកជឿជាក់ខ្លាំងណាស់ថាកូរ៉េខាងជើងគ្មានករណីឆ្លង COVID-19 បើទោះបីជាប្រទេសនេះបានព្យាយាមគ្រប់បែបយ៉ាងដើម្បីទប់ស្កាត់ជំងឺនេះក៏ដោយជាការឆ្លើយតបប្អូនស្រីលោកគីមចុងអ៊ុនគឺអ្នកនាងគីមយូចុងដែលត្រូវបានតែងតាំងជាមន្ត្រីជាន់ខ្ពស់មួយរូបនៃគណៈបកពលកររបស់កូរ៉េខាងជើងនោះបានលើកឡើងថាវាបានបង្ហាញឲ្យយើងឃើញនៅពាក្យសម្ដីមិនសមហេតុផលត្រូវបានធ្វើឡើងដោយលោកស្រីរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងដែលខ្វះការពិចារណានិងអាចរុញច្រានឲ្យទំនាក់ទំនងកូរ៉េទាំងពីរកាន់តែយ៉ាប់យ៉ឺនបន្ថែមទៀតយើងនឹងមិនបំភ្លេចពាក្យសម្ដីរបស់លោកស្រីជាដាច់ខាតហើយលោកស្រីនឹងត្រូវតបស្នងយ៉ាងស័ក្តិសមវិញចំពោះរឿងនេះ